សួរជាថ្មីបងប្អូននៅក្នុងបណ្ដាញសង្គមទាំងអស់គ្នាផងដែរជួបគ្នាជាថ្មីណាជាមួយខ្ញុំបាទសាវ៉ានៅក្នុងសុំឆ្នាំថ្មីណាឆ្នាំមួយសុំនេះគឺមានធៀបសំចំនួន3មុខណាហើយព្យាបាលអាការៈក្អកណាហ្នឹងហើយបងប្អូនក្អកណាដោយសារជំងឺណាផ្ដាសាយដែលជាជំងឺឧតុខាងក្រៅឲ្យទោសក្តីឬក៏ធៀបទាំង4ខាងក្នុងឲ្យទោសក្តីណាធៀបទឹកធៀបភ្លើងធៀបដីហ្នឹងឲ្យទោសពីក្នុងក្តីហើយធ្វើឲ្យក្អកណាហ្នឹងហើយអ្នកខ្លះក្អកខេះខេះខេះមិនមែនផ្ដាសាយផងក៏នៅតែក្អកពេលខ្លះក្អកខេះខេះហ្នឹងខាក្លែខាហ្នឹងវាមាន2ប្រភេទដែរពេលខ្លះហ្នឹងណាទី1ត្រូវអំពើណាគេហៅថាអំពើស្លេះនឹងមានស្លេះហើយចាប់ផ្ដើមខាហើយក្អកខេះខេះខេះមួយទៀតហ្នឹងគឺរឹសដូងណារឹសដូងដុះក្នុងកគេហៅក្បួនចាស់បុរាណគេហៅរឹសដូងដុះកក្នុងកអានឹងក៏ក្អកខេះខេះដែរហ្នឹងហើយហើយបើអត់មានអំពើណាស្លេះហ្នឹងទេឬក៏ឬដូងណាដកក្នុងកហ្នឹងទេស្ងួតកហ្នឹងវាកើតដោយអាការៈក្អកសាមញ្ញសាមញ្ញធម្មតាយើងណាដោយសារតែឧតុឬអាកាសធាតុហ្នឹងវាឲ្យទោសអញ្ចឹងយើងយកទ្វីបផ្សំតែមានចំនួន3មុខនេះមកទី1គឺប្រោះស្វាទី2មរេចទី3លំពាន់ហ្នឹងហើយហ្នឹងឯងលំអិតបន្តិចណាប្រោះស្វាគឺជាឈ្មោះឈើព្រៃអធិស្ឋានឈ្មោះបទីលព្រៃហ្នឹងហើយស្តីងគ្នានឹងប្រោះអញ្ចឹងប្រោះស្វានឹងប្រោះហ្នឹងគឺវាប្រោះតែមួយទេប៉ុន្តែមួយគេហៅបែងចែកថាប្រោះស្វាមួយទៀតគេហៅថាប្រោះធម្មតាតាមពិតឈ្មោះវាគឺប្រោះកោបណាមាន2ណាមានប្រោះស្វានិងប្រោះកោបតែក្នុងក្បួនឆ្នាំនេះគេយកប្រោះស្វាហើយពាក្យច្រើនប្រោះស្វានឹងគឺដោះក្នុងតាមជើងភ្នំណាចង្កេះភ្នំហើយលើភ្នំសម្បូរហ្នឹងហើយប្រោះស្វានេះគឺស្លឹកខ្ចីខ្ចីណាខែភ្លៀងធ្លាក់នេះឯងគឺខែ6ខែ7ហ្នឹងណាស្លឹកវាលាស់ហើយហើយគេយកស្លឹកខ្ចីខ្ចីមកធ្វើជាអន្លក់ណាឬក៏បន្លែបុកទឹកគ្រឿងអីជាដើមហើយចំណែកឲ្យប្រោះកោបវិញវាច្រើនគេដាំណានៅក្នុងភូមិវាចាស់ចាស់យាយតាតាបុរាណដាំមកផើងទុកផ្ទះហ្នឹងដោយសារអីដោយសារតែចាស់បុរាណហ្នឹងគាត់និយមពិសាមលូអញ្ចឹងហើយធ្វើឲ្យក្លិនមាត់ហ្នឹងមិនសូវល្អអញ្ចឹងហើយប្រោះកោបហ្នឹងគាត់យកមកទំពាដើម្បីឲ្យក្លិនហ្នឹងកោបណានឹងយាយខ្ញុំគាត់ប្រាប់ផ្ទាល់តែម្ដងកាលគាត់នៅមានបជននៅឡើយហើយផ្ទះខ្ញុំដាំប្រោះមកគុំអញ្ចឹងទៅប៉ុន្តែដល់យូរទៅគាត់ស្លាប់ទៅក៏មិនបានទុកបានអីទេយូរៗដាច់ពូជអស់ទៅណាក្អូបមែនខ្ញុំក៏ទៅពីតាមគាត់អញ្ចឹងទៅមានក្លិនក្អូបណាផើអញ្ចឹងទៅធៀបផ្សំទី2គឺម្រេចណាយើងស្គាល់ទាំងអស់គ្នាហើយយល់មកបាញ់ខ្ញុំបកស្រាយអីទៀតទេទី3ហ្នឹងគឺលំពាន់ណាលំពាន់យើងត្រូវនិយាយគ្នាបន្តិចណាលំពាន់វាមាន2ប្រភេទទី1ជាប្រទាលទី2គឺជាស្រូវលំពាន់ហើយកន្លែងនេះយើងយកប្រទាលលំពាន់មកស្រូវលំពាន់បើគេត្រូវការគេសរសេរថាស្រូវលំពាន់ហើយណាហ្នឹងហើយតែលំពាន់ដែលជាប្រទាលគឺលោក
សរសេរថាលំពន់តែម្យ៉ាងទេលោកអត់សរសេរថាពទាលំពន់អីទេណាហ្នឹងហើយហើយស្រូវលំពន់នេះក្នុងក្បួនដែលខ្ញុំស្រាវជ្រាវមកជាច្រើនគឺមិនសូវមានយកទៅប្រើជាថ្នាំប្រមាណទេហ្នឹងហើយគ្រាន់តែខ្ញុំស្រាវជ្រាវទៅវាឃើញខ្ញុំក៏ជម្រាបប្រាប់បងប្អូនទៅខ្លាចបងប្អូនច្រឡំថាលំពន់ហ្នឹងជាស្រូវលំពន់តាមពិតលំពន់ទីនេះមិនមែនជាស្រូវទេគឺជាប្រទាលសម្ដានជាតិណាជាតិជាស្មៅណាស្លឹករបស់វាសំប៉ែតណាហើយមើមរបស់វាគឺសម្ដានដូចខ្ជាយណាទឹកច្រើនណាហើយមើមរបស់វានឹងពន់ចូលគ្នាណាគឺមើមរបស់វានឹងវាចាក់ចូលគ្នាឡើងទៅមកទៅមកឡើងកដាញ់យើងកោះតែមកគុំមកមកចង់ជោគ3 4គីឡូយ៉ាងហោចណាក៏2គីឡូដែរអីចាំមានឱកាសខ្ញុំតកោះឲ្យឲ្យថតវីដេអូឲ្យមើលណាហ្នឹងហើយហើយពីច្រើនហ្នឹងលំពាន់នេះគឺយើងប្រើជាថ្នាំរងាប់រោគទេហ្នឹងហើយហើយស្រូវលំពាន់មួយប្រភេទទៀតហ្នឹងគេហៅថាស្រូវលំពាន់វាដុះនៅតាមមាត់ទឹកជួនកាលក៏នៅក្នុងទឹកទៅហើយក្មេងៗចំនួនខ្ញុំហ្នឹងភាគច្រើនយកវាមហាណាអាផ្ការបស់វាហ្នឹងណាយកមហាលហើយយើងជួនកាលក៏មានប្រេងកាតជួនកាលក៏អត់បើដាក់ប្រេងកាតកាន់តែប្រសើរពេលយើងយកដុតពេលយប់ទៅវាឆេះដូចជាទៀនអញ្ចឹងដូចចន្លោះអញ្ចឹងហើយឆេះដូចជាទៀនមែនប៉ុន្តែគេអត់ហៅថាដើមទៀនទេគេហៅថាដើមធូបណាហ្នឹងហើយដើមធូបដោយសារតែផ្កាហ្នឹងមានសភាពលឿងលឿងដូចធូបអញ្ចឹងដល់ពេលដែលយើងយកដៃទៅកេះហ្នឹងវាមានម្សៅដូចធូបអញ្ចឹងអញ្ចឹងបានគេហៅថាដើមធូបហ្នឹងឯងតកតងជាមួយនឹងថ្នាំក្អកមានធៀបផ្សំ3មុខនេះយើងយកឲ្យស្មើភាគគ្នាមកណាមួយនៀលឲ្យដឹងមួយនៀលតែវាច្រើនពេកមួយនៀលណាយកត្រឹមមួយតម្លឹងអីមកបានហើយណាមួយតម្លឹងហ្នឹងវាស្មើនឹង 0.38 ក្រាមណា 0.38 ក្រាមអញ្ចឹងវាអត់ដល់កន្លះខាំទេណាវាអត់ដល់កន្លះខាំទេអញ្ចឹងយកមួយមុខមួយតម្លឹងមុខមួយតម្លឹងយកមកបុកណាបុកឲ្យរៀងល្អិតបន្តិចទៅហើយដាក់ជាមួយនឹងទឹកអំពៅផឹកទៅណាផឹកទៅជាឲ្យតកតងជាមួយនឹងអាការៈក្អកណាក្អកយប់ក្អកថ្ងៃក្អកមានស្លេះក្អកអត់ស្លេះក្អករហូតដល់ថ្នាក់មានឈាមមកជាមួយនឹងស្លេះទៀតក៏ដាក់មើលទៅណាហ្នឹងថ្នាំមួយសុំនេះគឺខ្លីប៉ុណ្្នឹងទេណាមានតែប៉ុណ្្នឹងហើយក៏អរគុណច្រើនហើយយើងជួបគ្នាក្នុងវីដេអូក្រោយទៀតជាមួយនឹងថ្នាំផ្សេងផ្សេងជាច្រើនទៀតណានៅច្រើនណាខ្ញុំនឹងធ្វើឲ្យអស់